ខ្ញុំគិតថាទេទានទាំងអស់ដល់ប្រសាទខ្ញុំអីពីបាយអរជាគិតតាមសម្រួលចិត្តកម្មប្រសាទទានអបាយកអរសូមទីថ្ងៃគុំថ្ងៃបាយនៅបញ្ញាស្មារតីទៅគោលគោលនេះពុទ្ធាធម្មទានគឺជាទានឆ្នាំនៃទានទាំងពួកណាសកលទានណាធម្មទានណាជាទេទ
ធម្មទាននឹងគឺសម្ដៅការណៃព្រះធម៌ទេសនាបាទចាចាណាបីគូទំនាក់ចាចាហ្នឹងក៏បានតើអ្នកដតីមេត្តាបេតាអប់រំកូនក្រុមស្រីក៏ជាធម្មទានដែរគ្រូបង្រៀនកោសាក៏ជាធម្មទានដែរមិនមែនតែបានលុយបានប្រាក់ខែពីរដ្ឋាភិបាលប៉ុន្តែគ្រូហ្នឹងសម្រាប់កោសាដូចជាសមាជិកកោសាគ្រូចិនអត់ទៅគាត់ទៅមានអំពីអកុសលនឹងគួរដល់គ្រូមានចេតនាអញ្ចឹងគឺធម្មទានណាខ្ញុំណាបើគ្រាន់តែពលានពលានយកទៅប្រាក់ខែមានចេតនាអញ្ចឹងទេគឺមិនបានជាធម្មទានគឺការជាឈ្មោះណាលោកទេសនាក៏ដូចគ្នាលោកទេសនាដើម្បីទៅលុយក៏មិនបានធម្មទានយើងចាំបានវាសល់ថាលើចេតនាចេតនាបានពីការបន់ចេតនាតាមកាតាអរចិនប្រសាទសម្ដែងធម្មទានដើម្បីឲ្យយកចេះគិតពិចារណាទៅកត់ថែមទៀតយកចេះហើយបន្តកត់ថែមទៀតចូលឯងក៏គ្នាជួយកែចេះហើយក៏ផ្លេចជួយកែចេះហើយក៏ចេះមិនដល់ការបោះនឹងតាមចេះឬតាមចេះចិនហើយត្រូវរៀនសូត្ររហូតដល់ជីវិតបើយើងយកកាលណាបើយើងរៀនសូត្ររហូតយើងផ្លាស់ប្ដូរកាលណាបើយើងចេះយើងផ្លាស់ប្ដូរយើងចេះយើងមិនអាចផ្លាស់ប្ដូរបាននេះផ្លាស់ប្ដូរគំនិតយើងផ្លាស់ប្ដូរការនិយាយរបស់យើងផ្លាស់ប្ដូរការងាររបស់យើងផ្លាស់ប្ដូរកម្មវិធីយ៉ាងការរស់នៅរបស់យើងផ្លាស់ប្ដូរទៅណាផ្លាស់ប្ដូរទៅរកសុខទៅធម្មទៅតែសុខទៅជាការមកកាន់តល្អកាន់តប្រសើរកាន់តសុខកាន់តស្រួលទៅយកមកចាំរកឆានចាក់លោកដាក់ទៅអារម្មណ៍ដើម្បីស្ដាប់ព្រះអង្គបាទផ្លេចផ្លៃរបស់ព្រះអង្គមុនដល់អំពីមកសាជាសេតមកគួរនៅវត្តយើងមួយរយៈពី3ថ្ងៃហើយព្រះអង្គគុំនៅសុខថៃហ្នឹងយូរណាស់តែពីថ្ងៃរហូតដល់ចាស់នៅសុខថៃហ្នឹងព្រោះថៃទៅជាជួនជាថៃបាទមានសំខាន់ណាស់ហ្នឹងបាទថៃជាជាថៃអញ្ចឹងលោកបានមកគុំនៅសារដ្ឋអាមេរិកមិនទាន់បានមួយឆ្នាំទេបានដាក់ឆ្នាំទៅចឹងសុំទៅតាមទីតាមតាមទេចាសុំលោកថ្វាយមកគោរពព្រះអរហន្តចាសបងទេរទេរណាសុំលោកជំរំអរញាតញោមចាជើងតាមអធិស្ឋានរបស់បងសុភិកសុភិកបានតែបងចាចាតែបងឡើងប្រតិបត្តិឲ្យបងគ្រប់ឡើងតែជួយធម្មទានពីព្រឹងនឹងយ៉ាងរីយ៉ាងអត់ក៏ជាសកម្មភាពរបស់យើងជីវិតប្រចាំថ្ងៃរបស់មនុស្សក៏នឹងបតាពុទ្ធសាសនាក៏មានសេចក្តីពេលវេលាត្រូវតែជាអាចារ្យ
មានពីប្រចាំឆ្លងប្រចាំកាយប្រចាំចិត្តប្រចាំជីវិតប្រចាំថ្ងៃរបស់យើងបងប្អូនញាតិញោមក៏បានប្រកបបានធ្វើបានអនុភាពប្រតិបត្តិបានមួយមកយូរណាស់តែពេលនេះបងតែអាត្មាដូចថាมันមានតែវាអាចារ្យតែមួយបីមួយឃើញដើមពោនៅខាងក្រោយខាងលើក៏លើតែចំណាភាពដើមពោបន្តិចវិជ្ជាញាតិញោមចិត្តឃើញស្រុកយើងតាមវត្តសម្បូរដើមពោចាតែញាតិញោមជ្រាបទេហេតុអីបានស្រុកយើងនៅតាមវត្តសម្បូរដើមពោដើមពោជាអ្វីបានគេតាមតាមវត្តចាសនៅត្រង់ពោធិព្រះថាដឹងដល់ព្រះថាត្រាស់ដឹងឬដឹងដល់ឯងពោធិញាដឹងដល់អ្នកត្រាស់ដឹងពោណែដើមនឹងកាភិតោឈ្មោះយ៉ាងម៉េចក៏ដឹងទៅបន្តដែលជាទីកន្លែងដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងក្រុមដល់ទៅបានគេដាក់ឈ្មោះថាពោធិបើដល់ពោធិព្រឹកឬបើឥន្ទ្រាហោថាសាសៈឯជាដើមណាដើមសាសៈដើមឯផ្សេងដល់ពេលព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងទៅបងឬមនុស្សអ្នកគោរពពុទ្ធសាសនាទៅបានបើជាសន្និមត្តចាត់តែឈ្មោះអូទីព្រះថាយដឹងដឹងឈើនៃការត្រាស់ដឹងទៅអាត្មាបានតែជំនាព្រឹកមិញព្រឹកមិញបន្តិចណាសូមចម្រើនពរឲ្យកណ្ដាលណាហើយតែខ្លួនឯងច្រើនរយណាមកឲ្យបើតែអត់ចេះអានទេព្រោះមិនមានអានតែចេះតែតិចតិចខ្ញុំចឹងបើអានទៅស្ដាប់យំមកយល់ក៏សូមកាន់តែពីទៅមកចាសូមចម្រើនពរដើមពោជាមឡប់នៃពុទ្ធបរិស័ទពោបានដកខាត់កាយវាចាស់ចាត់ឲ្យមានមេត្តាស្រណោះហានិតពោជួយជីវិតឲ្យទៅផ្លូវត្រូវពោធិពុទ្ធិប្រែថាអ្នកដឹងអ្នកជួយពង្រឹងកាត់រឿងអាស្រូវកាត់អញកាត់ពួតកាត់ឈួតខុសទៅពោបងអញផ្លោត្រង់ទៅនិព្វានពោជួយរំងាប់កិលេសតណ្ហាព្រមលត់អត្តាព្រមលត់ស្រីឃ្លានព្រមលត់លោភលន់ជោគជការមានពីពោគឺជាស្ទៀនដល់ឋានផុតទុកពោធិនំសត្វឲ្យផុតកើតចាស់នំសត្វស្រឡាក់ជួតែក្តីសុខជីវិតសុខសាន្តជាតិនេះជាតិមុខពោរំលត់ទុកសុខសាន្តនិរន្តរ៍ចានេះគឺអត្តន័យឬពាក្យថាដល់ពោចាសប្រធានអ្នកដឹងអញ្ចឹងអ្វីដែលជាកំណាក៏គឺពាក្យបណ្ដកាពុទ្ធិឬព្រះពុទ្ធជាម្ចាស់ជាអ្នកជួយឲ្យយើងគឺជាមលោកគឺធ្វើឲ្យយើងកើតសេចក្តីសុខសេចក្តីចម្រើនធ្វើឲ្យយើងផុតកើតចាស់ជាស្លាប់ធ្វើឲ្យយើងទៅដល់សេចក្តីសុខគឺនិព្វានដែលយើងអាចបរមសុខដោយញាតិញោមបានណាពលពាក្យថ្វាយឬព្រះគេចានបាយមន្តាសម្បត្តិទាំង3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រះនិព្វានពោចឹងសម្បត្តិដែលសពពីប្រកបពីសម្បត្តិព្រះនិព្វានបើយើងបានសម្បត្តិមនុស្សដោយបច្ចុប្បន្នយើងបានសម្បត្តិមនុស្សហើយយើងកើតជាមនុស្សបានជាសម្បត្តិមនុស្សយើងបានហើយ
តែសួរថាសម្បត្តិមនុស្សយើងមានសេចក្តីសុខតិចណាស់តាណាអានឹងញាតិញោមដឹងខ្លួនឯងចាគាត់ជាមនុស្សសុខណាទុក្ខណាអានឹងញាតិញោមដឹងបើទេវតាយើងអាចថានោមទៅដល់នឹងឯងបើគាត់យកមកទៅទៅទេវតាអានឹងក៏នោលើយើងសន្សំមកនឹងឯងហើយយើងបានដើរតាមឡោសិលពីវិរិយដោយបានជ្រាបតើយើងអាចដល់ទេវតាតែការពីទៅទេវតាបើយើងនិយាយឬយល់តាមផ្លូវព្រះសម្មាសម្ពុទ្ធគឺយើងអាចធ្វើខ្លួនយើងពីមនុស្សឲ្យទៅជាទេវតានៅក្នុងបច្ចុប្បន្នជាតិនិព្វានក៏ដូចគ្នាដែរបើយើងរត់យល់បើយើងយល់បើយើងអាចហាមអាចកើតចិត្តអាចហាមចិត្តមិនឲ្យលោភមិនឲ្យលន់មិនឲ្យខឹងក៏គឺនិព្វានបច្ចុប្បន្នខណៈហើយយើងរស់នៅក៏មិនចាំបាច់រងចាំជាតិមុខជាតិក្រោយគឺរៀងរំលត់លោភៈទោសៈមោហៈនៅបច្ចុប្បន្ននិជានិបានគឺនិព្វានហើយគ្រប់ទាំងកាយចិត្តចូលចឹងការប្រាថ្នាចូលកាលយើងអាចថានឹកដល់ទៅចាំជាតិក្រោយចាំថ្ងៃក្រោយទេពោសេចក្តីសុខគឺបង្កើនៅគ្រប់យ៉ាងដល់ដំណើរនៅគ្រប់អរិយបតឬនៅទាំងរាល់ថ្ងៃនៅរៀងរាល់ពេលព្រះរាជាជាជីវិតប្រចាំថ្ងៃរបស់យើងបើយើងយល់ឬយើងអាចកំណត់ទៅឬអាចហាមអាចទប់ស្កាត់ចាត់លោភៈទោសៈឬក្តីក្រខលរបស់យើងបានមួយរយៈមួយពេលក៏ហៅថាចូលដល់និព្វានឬចូលដល់សម្បត្តិដែរទេវតាមានសម្បត្តិនិព្វានបានផងចឹងការសន្សំបុណ្យគឺជាការត្រៀមទុកទុកស្បៀងដល់ផ្លូវក៏ប៉ុន្តែថាការបង្កើតសេចក្តីសុខគឺបង្កើតបានគ្រប់កិរិយាបទគ្រប់ពេលវេលាដែលយើងមានជីវិតរស់នៅបច្ចុប្បន្នក្នុងការដឹងបច្ចុប្បន្ននឹងហើយគឺជាការយល់ការពិតពីសច្ចធម៌ស្មានឬញោមអាចារ្យបានលើកឡើងពីថាសទ្ធាស្មើគ្នាដែលឃើញញោមលោកចូលបន់មន្ត្រងគ្នាពោចាព្រះសម្មាសម្ពុទ្ធព្រះអង្គបានបង្រៀនជាច្រើនដើម្បីបរិបូរណ៍ពុទ្ធព្រះធម្មខណ្ឌច្រើនញាតិញោមឬញោមនិយាយស្មើក៏ចង់និយាយគឺបួនប្រការដែលធ្វើឲ្យយើងមនុស្សរស់នៅជាមួយគ្នាស្រួលរស់នៅជាមួយគ្នាមានសុខសាន្តពោទីមួយសម្មាសទ្ធិណោះសម្មាសទ្ធិមានសទ្ធិសម្រាប់ពីទី2សម្មាសីលាមានសេចក្ដីសម្រាប់គ្នាទី3សមាចារគិរិចាគិចាគិសម្រាប់គ្នាឬអរិចាសម្រាប់គ្នាលះបងសម្រាប់គ្នាទី4សមបញ្ញាព្រះតាមានបញ្ញាសម្រាប់គ្នាពញាតញោមព្រះសម្មាសម្ពុទ្ធត្រាស់ឬបង្រៀនជាងថាមនុស្សដែលដែលរស់នៅជាមួយគ្នាមិនថាជាគូស្វាមីភរិយាជាបងប្អូនឬជាមនុស្សក្នុងសមាជិកនៃសង្គមបើយើងមានសមាសភាយើងមានជំនឿជំនឿដូចគ្នាឬជំនឿស្មើគ្នាសមាសមកសមកបានប្រកបដូចបានចឹងបើយើងមានជំនឿដូចគ្នាស្មើគ្នាការទិដ្ឋិបៃតងនេះវានឹងសមមានដោយញាតិញោមជាជនបរជាតិឬជនជាតិខ្មែរយើងមានជំនឿលើពុទ្ធសាសនាដូចគ្នាចឹងមានការដែលយើងទិដ្ឋិគ្នាមកឬមានបញ្ហាពីពលជំនឿមិនសមមានព្រោះនឹងអររឿងសាសនាឬវប្បធម៌តែបើទៅសង្គមឬនយោបាយមកយើងមានជំនឿយើងមាននិន្នាការដូចគ្នាជាទៅលើបាក់នេះបាក់នោះគួរតែអត់បាក់កបាក់អញ្ចឹងបើយើងសិនជាអ្នក
ស្រឡាញ់រឿងចូលចិត្តតកកដូចគ្នាក៏មិនមានជំនឿអានេះគឺកាលណាយើងសុំសុំមានទំនឿបងកាលណាយើងមានជំនឿស្មើគ្នាមានការយល់ឃើញស្មើគ្នាហើយនឹងចំណុចនឹងវាកាត់បញ្ហានៃការទៅទីបែបមួយនេះអញ្ចឹងយកសង្កេតមើលខ្លួនឯងនៅរស់ក្នុងក្រុមប្រសាហើយមានសវមៃកិរិយាតែយើងមានជំនឿឬមានអ្វីដែលត្រូវគ្នាដែលមិនខុសគ្នានេះតែវាធ្វើឲ្យយើងនៅសង្កត់ទៅរឿងមិនប្រកែកគ្នាទេព្រោះថាយើងមានអ្វីដែលយើងជឿឬយើងជំនឿខុសគ្នាយើងអាចកែគ្នានឹងចាំទៅគេនៅក្នុងយើងណាដែលសម្មាសម្ពុទ្ធអញ្ចឹងបោទីពីកសមសីលាសមសីលាក៏គឺប្រតិមានសិលណោះសិលសមាគ្នាចឹងដូចយើងរត់នៅណាបើយើងមានសិលសមាគ្នាក៏វាមានកាតាអត់មានរបៀបដូចគ្នាមានវិន័យដូចគ្នាសិលសមាគ្នាគឺវាច្បាប់ដូចគ្នាបើយើងរត់នៅក្នុងសង្គមក្រុមប្រសាបើយើងចេះមានរបៀបដូចគ្នានឹងចេះតែដោយតែញោមពរជាជំនឿទុនមានតានរបៀបបើញោមស្វាមីមិនសោចេះទុកចិត្តដាក់ក៏មិនអាចទើបនេះដែរនឹងឯងឲ្យចូលបន្ទប់ទឹកឲ្យយើងញោមស្រីស្រីតែស្លៀងស្អាតចាស់បើកម្របាត់ក៏រោញោមប្រហែលមិនបាត់បើកម្លៀងចិត្តអានឹងគឺថាតែសែនមិនស្មើគ្នាដែរចឹងវាធ្វើឲ្យយើងទើបគ្នាណាបងចឹងមកយើងក៏របបៀបជាតាមតាមទំនៀមទម្លាប់ប្រពៃណីបបធ្វើសង្គមអាចជំនន់ដោយសង្គមយើងនៅនៅយើងហេតុអីដែលសង្គមស្ងប់សុខសង្គមមានមានប្រពៃគោរពប្រយមិនសែនយើងគោរពច្បាប់ដូចគ្នាគោរពសិទ្ធិតែមួយមានសិទ្ធិតែមួយចឹងការដែលយើងមានសិទ្ធិដូចគ្នានេះវាធ្វើឲ្យក្រុមប្រសាររបស់យើងដូចជាគោលហើយក៏សង្គមយើងជាគោលប្រតិជាតិមូលក៏មានសិទ្ធិសុខណាបងនឹងអត់មានសិទ្ធិសម្រាប់គ្នាយើងអនុវត្តយើងធ្វើតាមគោរពហើយតែមួយដូចគ្នាបងនឹងខតទី2ខតទី3ក៏សមាជិកគេទៅលៀងបងបងនឹងឯងលៀងបងដូចគ្នាហ្នឹងឯងដូចញាតិញោមទាំងអស់គ្នាក៏បានលៀងបងបងថាដូចក្នុងក្រុមប្រសាក៏យើងលៀងបងជួយគ្នាអពុម្ពម្ដាយស្វាមីភរិយាបុត្រាក៏លៀងបងមកអពីវេលាលៀងបងកម្លាំងកាយកម្លាំងចិត្តក្នុងកិច្ចការងារទៀតក្នុងកិច្ចការងារសង្គមទៀតនៅរួមបងទាំងការយើងចែកលៀងបងដោយដោយញោមស្វាមីភរិយាហ្នឹងឯងកាលពេលយើងនៅក្មេងនៅក្នុងកន្លែងនេះយើងក៏អាចថាមានការដើរលេងមានការធ្វើអ្វីតាមចិត្តតាមចង់តាមតែពេលយើងមកព្រមប្រើជីវិតខ្លួនគ្នាមករស់ក្នុងខ្លួនគ្នាយើងលេងបងអ្វីដែលយើងជិតធ្វើដល់ប្រព្រឹត្តចោលមកធ្វើអ្វីឲ្យវាថាថាដែលជាប្រយោជន៍រួមចេះលេងបងចេះចែកលេងចេះជួយគ្នារឿងក្រុមប្រសាក៏ដូចជាសង្គមផងសង្គមយើងដែលស្ងប់សុខប្រើមកពីការលះបង់របស់អ្នកគ្នាអ្នកគ្នាមិនឃើញប្រយោជន៍ទៅខ្លួនយកប្រយោជន៍ទៅខ្លួនគេចេះចែកចំណែកពុកនៅសង្គមស្រុកយើងនេះរត់ដល់សប្តាហ៍នេះក៏តែយើងឃើញថាជាសង្គមដែលមានបងនឹងឯងហើយចែករៀងរបស់សង្គមចែកចំណែកណាចែកចំណែកផលប្រយោជន៍ចែកចំណែកឱកាសចែកចំណែកណាចំណែកដើមផ្សេងផ្សេងនេះ sharing is caring not love នឹងទៀតការចែកចំណែកណាការលះបង់ការចែកចំណែកនេះជាការបាទទទួលបានការស្រឡាញ់របស់ខាងទីដតេជាជាមានស្គរៀនភាសាព្រះសម្មាសម្ពុទ្ធថាថាមនោវិយោតិព្រះថានេះដែលចេះចែកមេរៀនដែលអោយរងវិញបានទទួលការគោរពរបស់ខាងទីដតេថាថាមនោវិយោតិជាមានស្គរៀនពីតែមួយបងចឹងក៏យើងការចេះចែកមេរៀនគឺនឹងវាកើតសេចក្តីស្រឡាញ់របស់ខាងវាកើតសេចក្តីគោរពសេចក្តីកោតក្រែងសេចក្តីរលឹកនឹងដល់អ្នកដតីដែលគេបានទទួលឲ្យពីយើងគេតែងតែនឹកដល់ពួកយើងគ្រប់ពេលវេលា
ព្រះគៀវគិតនឹងដល់បុគ្គលដែលធ្លាប់ចែកថាអាសេចក្តីសោកធ្លាប់ចែកផលប្រយោជន៍ធ្លាប់ចែកឱកាសពេញនឹងគោលបំណងអានខទី3ខទី4ក៏សមបញ្ញាណោះសមបញ្ញាក៏នឹងបញ្ញាសមគ្នាពោនឹងឯងនេះក៏ញាតិញោមជ្រាបខ្លួនឯងណោះតែយើងថាយើងមានចំណេះចំណាយឬមានចំណេះបញ្ញាមានសតិបញ្ញាសមត្ថអីដោយគ្នាសមគ្នាមនុស្សមិនសោឆ្លុះគ្នាមិនសោអាចទេបែកគ្នាមិនសោតែកើតបញ្ហាទេពោការដែលឆ្លុះទេទេបែកគ្នាព្រោះយើងមានបញ្ញាដូចគ្នាជាមើលឃើញហេតុមិនឃើញស្ថានភាពសង្ការអាចតែមួយប៉ុន្តែយើងមិនឃើញតែគណៈខុសគ្នាពោដោយយើងមិនឃើញអ្វីមួយជារបស់តែមួយតែម្នាក់ឃើញថាសោមកពីអ្នកខ្លោចអញ្ចឹងនឹងមកពីបញ្ញាខុសគ្នាជាងកាលណាបញ្ញាខុសគ្នាបញ្ញាមិនស្មើគ្នាបញ្ញាដូចគ្នានឹងឯងវាជាមូលហេតុជាហេតុបច្ច័យដែលមកអ្នកទៅទីពេញមានពោដោយក្នុងសង្គមជាតិយើងក៏ដោយនឹងឯងជាវិស័យសង្គមជាតិយើងក៏ម្ដងយើងមានការបែកបាក់មានការឆ្លោះអាចទៅទីពេញមានគ្នាបយូរវិជាសេដ្ឋកិច្ចឯងយើងរៀបរយឆ្នាំមកបាយយើងនៅតែអាចទៅទីពេញមានមកដល់បច្ចុប្បន្នអានេះក៏សំខាន់មកពីសតិបញ្ញាស្មារតីមកពីការយល់ឃើញរបស់យើងអស់គ្នារៀនមកពីការមើលមិនដែររឿងតែមួយមិនដូចគ្នាបើមើលខុសគ្នាបើមើលរឿងតែមួយទៅជាឆ្វេងទៅជាស្ដាំទៅជាស្អល់ជាខ្មៅអញ្ចឹងបញ្ញាវាស្មើគ្នាហ្នឹងគឺជាមូលហេតុដែលមកឆ្លុះកែងធ្វើឲ្យបែកបាក់អាសង្គមជាតិក៏ដូចជាសង្គមក្នុងភាសាយើងក៏សម្រាប់យើងជាពុទ្ធបរិស័ទនិងអ្នកគោរពខាងសាសនាក៏មិនបាច់ចាំចែកឲ្យទាំងអស់ទេពួកព្រឹងតែរឿងថាអ្វីថាខុសត្រូវគឺតែធ្វើល្អគឺល្អធ្វើល្អនិយាយល្អគឺល្អធ្វើល្អនិយាយល្អទៅឯប៉ុណ្ណឹងទៅក៏ជួយឲ្យយើងផត់ទុកជួយឲ្យយើងជោគជ័យថាថាវាពីក៏ដូចជាទៅទីពេញរបស់គ្នាបងចឹងថ្ងៃនេះក៏សូមចម្រើនពរមកទីនេះតានេះណោះនឹងស្មារតីប្រតិបត្តិខ្លួនឯងតែបងសូមចម្រើនពរមកនេះសូមចម្រើនពរណាសាទុសាទុសាទុខ្ញុំបណ្ដាចង់បន្ថែមពីមាត់ខ្ញុំទៅណាមិនថាសង្គមយើងជោគជ័យព្រោះมันមានបញ្ញាស្មារតីព្រះលោកថាសម្រាប់បញ្ញាធម៌ព្រះគឺជាធម៌ពិតធម៌ណែនធម៌សច្ចៈតែយកនឹងពិតជីវិតរបស់យើងនៅក្នុងរឿងអ្វីៗក្រៅពីជីវិតរបស់យើងណាបណ្ដារឿងប្រទេសជាតិឬសង្គមជាតិវាខុសពីការពិតហ្នឹងព្រោះជានយោបាយនយោបាយគឺតម្រង់ទិសថាគេត្រូវធ្វើអីហើយពួកគេតម្រង់ទិសថាត្រូវធ្វើការដើម្បីប្រយោជន៍ជាតិត្រូវធ្វើការដើម្បីប្រយោជន៍សាសនាត្រូវធ្វើការដើម្បីផលប្រយោជន៍ពលរដ្ឋត្រូវការពីពលរដ្ឋត្រូវស្លាញ់ពលរដ្ឋត្រូវបម្រើពលរដ្ឋត្រូវធ្វើយុទ្ធសាស្ត្រពលរដ្ឋនឹងគេរៀបចំយុទ្ធសាស្ត្រវិធីសាស្ត្រផ្សេងៗគ្រប់បែបយ៉ាងដើម្បីធ្វើការងារនៅក្នុងជំនាញក្នុងរយៈពេល5ឆ្នាំ4ឆ្នាំមកប្រធានាធិបតីអាមេរិកគាត់កំណត់4ឆ្នាំ
ថាគោលនយោបាយរបស់គាត់រដ្ឋបាលរបស់គាត់ក្នុងរយៈពេល4ឆ្នាំទៅធ្វើអីនេះវាខុសពីការពិតដែលព្រះសម្មាសម្ពុទ្ធនិយាយពីពិតពីកំណើតមកនយោបាយគឺគេរៀបចំគេតតែគេចង់បានទៅធ្វើចឹងនយោបាយស្រុកខ្មែរយើងវាចឹងដែរគេធ្វើការដើម្បីបំរើបាក់បំរើបុគ្គលបំរើតង្គោលគឺគេរៀបចំផែនការរបស់គេបំរើតែតង្គោលបំរើតែបុគ្គលបំរើតែបាក់គេជាតិគេចោលគេបំរើគេធ្វើទុកគេធ្វើទុកគេលៀបពណ៌ពណ៌ដើម្បីធ្វើបាបសម្រាប់ឯកតាណាយមតែខ្មែរយើងស្លាប់បីវិញអ្នកជាពុទ្ធសាសនាមានជាសច្ចធម៌មកពីកម្មផលប្រកបពីកម្មាផ្សេងគឺជានយោបាយគេរៀបចំថាគេត្រូវសម្លាប់គេត្រូវសម្លាប់ចោលរបស់យើងអាត្មាប្រាថ្នាថាមិនប្រព្រឹត្តគឺយួនវាចូលមកស្រុកហ្នឹងវាបដាយកទៅសម្បត្តិចូលទៅយកទៅយកនេះភូមិឬក៏ឋានៈដែលមានជាប្រៃនៅក្នុងស្រុកហ្នឹងយ៉ាងសមួយវាមកបដាយកទៅសម្រាប់ទៅយកទៅយកបានតែទៅជាជារឿងនយោបាយទៅប្រកាសយើងយើងក៏មិនច្រឡំរវាងនយោបាយនិងធម៌ចាបដាយស្លាអីតោប្រែនៅក្នុងតែគោលការណ៍គេធ្វើការដើម្បីសម្រេចគោលការណ៍របស់គេអីតោប្រែនឹងឲ្យពិតធម៌ឡើងពីកណ្ដាលមកសូមបង្កើតតរានតបណាជាការពិតញោមតាំងចិត្តដើម្បីមកទិសសារទៅតាមទៅប្រការឯជួររបស់ញោមទាំងអស់គ្នានមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោI'm not a man of a ten and a half.
សម្រាប់ចូលជាផលសម្រាប់